អូនអូនឯងចំត្រីក្នុងពីងតូចហ្នឹងស្មើមួយស្រះគេចិញ្ចឹមធម្មជាតិនៅក្រោយផ្ទះហើយចិញ្ចឹមចឹងដែរដូរទឹកដែរពុកម៉ែបងប្អូនខ្ញុំចិញ្ចឹមត្រីមួយពីងតូចនេះណាខ្ទង់ជា30គីឡូជាងអត់ដែលដូរទឹកទេសូម្បីតែម្ដងនិយាយទៅខ្ញុំអត់ដែលដូរទឹកទេហើយហើយអត់ដែលដូរទឹកអញ្ចឹងសួរចិញ្ចឹមត្រីមិនទឹកមិនស្អុយទេគឺអត់ស្អុយទេដោយសារយើងចេះវិធីចម្រោះវិធីចម្រោះនេះងាយទេអឺធុងនេះណាយើងដាក់សកីដូងម៉ត់បើយើងដាក់ដីអត់កើតទេដាក់ខ្សាច់ក៏អត់កើតដែរដាក់បានតែសកីដូងទេសកីដូងវាមានជាតិសរសៃវាធន់នឹងទឹកបើយើងដាក់ដីដាក់អីហូរទៅចូលក្នុងពាងនេះទាំងអស់ដាក់ខ្សាច់អីក៏អត់កើតដែរហើយយើងដាំតកួនចេះមកហើយតកួននេះវាវាល្អមិនល្អត្រង់ថាវាវាស៊ីជាតិស្អុយក្នុងទឹកហើយដល់មកយើងអាចយកវាធ្វើជាចំណីត្រីហើយត្រីនេះចូលចិត្តស៊ីតកួនណាស់ពុកម៉ែបងប្អូនអឺវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញពីសារៈប្រយោជន៍នៃបាក់តេរីក្នុងធុងនេះហើយនឹងចលែនព្រោះអីពួកអាហ្នឹងវាសំខាន់ណាស់បើអត់ពួកវាទេគឺទឹកហ្នឹងក៏ស្អុយដែរទោះបីយើងចម្រោះមិនក៏ដោយអរគុណ។